បាទលោកនាងជាទីគោរពវគ្គនេះយើងខ្ញុំសូមជួបទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍នៅតាមបណ្ដាខេត្តមួយចំនួនដែលទីមួយជួបនឹងភ្នាក់ងារប្រចាំការនៅក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យគឺលោកប៊ុនថនជាដំបងលោកសកលនឹងឆ្លើយឆ្លងជាមួយបាទសូមជឿនបាទលោកប៊ុនថនជំរាបសួរបាទជំរាបសួរលោកសកលនិងលោកប៉ាប៉ាបាទបាទឥឡូវនេះមានអ្វីរាយការណ៍ជូនដល់បងប្អូនកំពុងទស្សនាបាទបាទខ្ញុំបានមានសេចក្តីរាយការណ៍
ួរតែរួមដៃគ្នាដើម្បីទប់ស្កាត់ទៅបាទបាទសូមអញ្ជើញលំអិតដល់សង្ខេបបាទលោកអង្គផលអធិការក្រុងប៉ោយប៉ែតបានលើកឡើងអំពីគោលនយោបាយគុំគុំមានសមត្ថភាពថាព្រោះថាបទល្មើសនឹងចេតកម្មមាននៅតាមសង្កាត់បាទលោកបានអាងថាដោយសារតែអាជ្ញាធរក្រុមប្រតាសង្កាត់នឹងមិនបានចូលរួមសហការជាមួយសមត្ថកិច្ចដើម្បីទប់ស្កាត់រាល់បទល្មើសដែលកើតមានលោកក៏បានបន្តថាដោយសារតែពលរដ្ឋបាទបានចំណាក់ត្រុកពីក្រុមខេត្តក្រុងបាទមកមកស្នាក់នៅឬក៏តាំងទីលំនៅក្រុងប៉ោយប៉ែតនេះបែបអាណាចក្រតៃដូច្នេះការគ្រប់គ្រងពីអាជ្ញាធរនោះនៅមានកម្រិតនៅឡើយលោកបាទបាទលោកបានលើកឡើងបញ្ហានេះក្នុងអង្គប្រជុំមួយដែលកោះអញ្ជើញគ្រប់មេភូមិនិងចៅសង្កាត់បាទក្នុងក្រុងប្រជុំក្នុងកម្មវិធីបូកសរុបប្រទេសទេនិងរបាយការណ៍ការពិភាក្សាគេ26លោកបាទបាទបាទខ្ញុំសូមបញ្ជាក់ផងដែរថាបាត់ល្មើសពិតណាស់នៅក្រុងប៉ោយប៉ែតកិច្ចការមានដូចជាបាត់ល្មើសជួញដូរគ្រឿងញៀននិងបាត់ល្មើសប្រទេសទេទៀតតែមិនតន់បានប្រសើរឡើយនៅឡើយទេលោកបាទទឹកនោះដែរបាទជាប្រវត្តិក៏បានធ្វើការចំណាត្រុកនោះក៏កើតមានជារៀងរាល់ថ្ងៃផងដែរលោកបាទបាទអរគុណបាទអរគុណបាទជម្រាបលាលោកគុំទីបាទបាទជំរាបលាលោកប៊ុនថនឥឡូវសូមអនុញ្ញាតជួបលោកពិសិដ្ឋវិញម្ដងបាទដែលប្រចាំការនៅខេត្តព្រៃវែងស្វាយរៀងបាទលោកបត្រាជម្រាបសួរលោកពិសិដ្ឋបាទសូមជម្រាបសួរលោកបត្រានិងលោកសុខផងដែរបាទបាទព្រឹកនេះមានព័ត៌មានអ្វីឲ្យលោកកំពុងឈរជើងនៅក្នុងខេត្តស្វាយរៀងឬក៏ព្រៃវែងបាទព្រឹកនេះខ្ញុំកំពុងតែឈរជើងនៅក្នុងទឹកដីខេត្តព្រៃវែងហើយដូចនេះដែរក៏មានព័ត៌មានមួយពីខេត្តព្រៃវែងគឺប្រជាពលរដ្ឋជាង500គ្រួសារនៅស្រុកនៅក្នុងព្រៃក្របៅស្រុកព្រៀងជលទទួលបានការចែកពូជជ្រូកពូជសត្វមាន់និងពូជបន្លែគ្រប់ប្រភេទសម្រាប់ក្នុងការកបការផលដើម្បីលើកទឹកពូជជីវភាពគ្រួសាររបស់ពលរដ្ឋបាទបាទសូមអញ្ជើញលោកអិនការពិគ្រោះម្សិលមិញនេះអង្គការចិត្តធម៌បានធ្វើវិធីចែកពូជជ្រូកពូជមាន់និងពូជបន្លែជាច្រើនមុខទៅឲ្យប្រជាពលរដ្ឋដែលសមាជិកក្នុងជាតិនិងអាយុរបស់ខ្លួនក្នុងរបស់ខ្លួននៅតាមជាង500គ្រួសារដែលគោលបំណងនៃការចែកពូជបន្លែនេះគឺជាដើម្បីលើកកម្ពស់ដល់ជីវភាពគ្រួសាររបស់ប្រជាពលរដ្ឋក្នុងភូមិឲ្យកាន់តែមានភាពប្រសើរឡើងមកបាទពីការចូលរួមចំណែកកាត់បន្ថយនៃភាពក្រីក្ររបស់ប្រជាពលរដ្ឋតាមដែរហើយតាមរយៈគម្រោងនៃការផ្ទេរចំណូលបន្តនេះដែរក៏ពីការជួយឲ្យប្រជាពលរដ្ឋមានកម្រិតមួយគឺថាខំធ្វើការបង្កើតផលនិងចំណូលសម្រាប់របស់ខ្លួនហើយផ្ទេរអ្វីដែលខ្លួនទទួលបានពីអង្គការនោះគឺទៅឲ្យប្រជាពលរដ្ឋផ្សេងៗទៀតក្នុងសហគមន៍របស់ខ្លួនដើម្បីធ្វើជាម្ចាស់ក្នុងការស្ទីអំណោយនេះផងដែរបាទហើយការធ្វើពិធីនេះក៏បានលើកទឹកចិត្តឲ្យប្រជាពលរដ្ឋថាគាត់មានជ្រុកមានមន់រយរយទៅទេទៅឲ្យអ្នកដទៃទៀតក្នុងឲ្យគាត់មានទឹកចិត្តខិតខំឲ្យធ្វើការចិញ្ចឹមបន្តទៅទៀតដើម្បីនាំយកផលិតផលរបស់ខ្លួនទៅសម្រាប់បានយកទៅទេជូនប្រជាពលរដ្ឋផ្សេងៗទៀតដើម្បីលើកទឹកចិត្តប្រជាពលរដ្ឋក្នុងភូមិឲ្យមានសារៈទាំងអស់គ្នាហើយគោលការណ៍ពេលប្រសើរនេះដែរក៏ជាការលើកទឹកចិត្តទៅដល់អ្នកធ្វើក៏ដូចជាជាបរិបទផងដែរថាពួកជាបរិបទទាំងអស់ក៏ត្រូវតែខិតខំទាំងចាំមាំទាំងចាំជួបក្នុងមកដាំមកម្លាទាំងអស់គ្នាដើម្បីលើកទឹកចិត្តក្នុងគ្រួសារបាទបាទសូមអរគុណសូមជម្រាបលាលោកពិសិដ្ឋសូមអរគុណសូមជម្រាបលាបាទបាទពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយផ្លែទៀតសិនហើយទៅទៀតភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងារចំនួន2រូបទៀតដើម្បីបញ្ចប់វេនទី1បាទសូមសម្រាប់មួយផ្លែ